សញ្ញា7យ៉ាងដែលបង្ហាញថាអ្នកគឺជាមនុស្សស្នេហាជាតិដើម្បីមានសណ្ដាប់ធ្នាប់សន្តិភាពស្ថិរភាពភាពងាយស្រួលក្នុងការដឹកនាំគ្រប់គ្រងនិងអភិវឌ្ឍពិភពលោកត្រូវបានបែងចែកទៅជាប្រទេសនិងជាសាសនានានាប្រទេសនីមួយៗក៏ដូចជាបុគ្គលម្នាក់ៗដែរមានប្រទេសខ្លាំងមានប្រទេសខ្សោយមានប្រទេសមានហើយក៏មានប្រទេសក្រប្រទេសដែលខ្លាំងនិងមានបានគឺជាប្រទេសដែលមានការចូលរួមអភិវឌ្ឍពីប្រជាជនរដ្ឋនិងប្រជាជនធ្វើកិច្ចការជាធ្លុកមួយដើម្បីបម្រើផលប្រយោជន៍ជាទាំងមូលអ្នកគ្រប់គ្នាសុទ្ធតែចង់ចូលរួមជួយលើកស្ទួយសង្គមជាតិក៏ប៉ុន្តែពេលខ្លះមិនដឹងថាសកម្មភាពដែលខ្លួនកំពុងធ្វើសប្តាហ៍នេះគឺជាកិច្ចការជួយសង្គមឬក៏យ៉ាងណាជាបន្តទៅនេះលោកអ្នកនឹងបានស្គាល់សញ្ញា7យ៉ាងដែលអាចបញ្ជាក់ថាអ្នកគឺជាមនុស្សស្នេហាជាតិស្នេហាប្រជាជនតើ7យ៉ាងនោះមានអ្វីខ្លះសូមអញ្ជើញទស្សនាជាបន្តទី1ប្រឹងធ្វើខ្លួនឲ្យខ្លាំងទៅជាធនធានដ៏សំខាន់សម្រាប់សង្គមជាតិស្នេហាជាតិពិតប្រាកដមិនមែនគ្រាន់តែជានិយាយឲ្យពិរោះស្ដាប់ប៉ុណ្ណោះទេប៉ុន្តែយើងត្រូវធ្វើឲ្យឃើញទង្វើនិងចេញលទ្ធផលជាច្បាស់បង្កើតជាប្រយោជន៍សម្រាប់ខ្លួននិងអ្នកដទៃដើម្បីបញ្ជាក់ពីទឹកចិត្តស្រឡាញ់ជាតិមាតុភូមិរបស់យើងជាដំបូងយើងត្រូវគិតសម្ដៅមកលើខ្លួនឯងសិនដោយខិតខំកសាងខ្លួនឲ្យខ្លាំងទៅជាមនុស្សដែលមានប្រយោជន៍សម្រាប់ជាតិជាមនុស្សដែលផ្ដល់ការរីកចម្រើនដល់សង្គមមិនមែនជាមនុស្សដែលដុតបំផ្លាញសង្គមជាតិនោះឡើយយើងគ្រប់គ្នាត្រូវចាប់ផ្ដើមពីការសិក្សារៀនសូត្រពីព្រោះការរីកចម្រើនគ្រប់យ៉ាងរបស់ប្រទេសជាតិវាកើតចេញពីការសិក្សារៀនសូត្រជាចម្បងរៀនសូត្រឲ្យមានចំណេះវិជ្ជាមាំតាំនោះអ្នកអាចចូលរួមបម្រើសង្គមជាតិបានយ៉ាងត្រឹមត្រូវបើអ្នកបោះបង់ការសិក្សារៀនសូត្រហើយទៅចាប់យកមនុស្សពាលនិងអំពើអបាយមុខកុំនិយាយឡើយថាខ្លួនស្នេហាជាតិតាមកពិតទៅអ្នកគឺជាមនុស្សដែលប្រហាជាតិទៅវិញទេទី2ចូលរួមរក្សាការពារនិងអភិវឌ្ឍសមិទ្ធផលបព្វបរាទង្វើដ៏សំខាន់មួយទៀតដែលស្ដែងឲ្យឃើញពីឆន្ទៈស្នេហាជាតិពិតប្រាកដគឺការនាំគ្នាជួយយល់ថែរក្សានិងការពារឲ្យបានគត់មុតនៅស្នាដៃរបស់ដូនតាអ្វីដែលបព្វបរាលោកបានបង្កើតឡើងនិងបន្សល់ទុកយើងត្រូវតែស្រាវជ្រាវឲ្យដឹងបន្ទាប់ពីដឹងហើយយើងត្រូវតែការពាររក្សាឲ្យបានមិនថាជាអក្សរភាសាគម្ពីរក្បួនខ្នាតទឹកដីប្រាង្គប្រាសាទលក្ខនិងលក្ខអ្វីទាំងអស់នេះសុទ្ធតែត្រូវបានបង្កើតឡើងយ៉ាងលំបាកដោយប្រើប្រាស់សាច់ស្រស់ឈាមស្រស់ហើយមិនដឹងថាបព្វបរាយើងត្រូវពាក់លីជីវិតច្រើនប៉ុណ្ណាទេទើបអាចបង្កើតសមិទ្ធផលទាំងអស់នេះនិងបន្សល់ទុកមកឲ្យយើងដែលជាកូនចៅជំនាន់ក្រោយដូច្នេះការចូលរួមថែរក្សាការពារស្នាដៃដូនតាវាគឺជាកិច្ចការដែលយើងគ្រប់គ្នាត្រូវតែធ្វើទី3ការពារតម្លៃជាតិលើឆាកអន្តរជាតិមិនថានៅក្នុងប្រទេសឬនៅក្រៅប្រទេសក្នុងសម័យទំនើបដែលបច្ចេកវិទ្យាព័ត៌មានទូលំទូលាយបែបនេះសម្ដីនិងសកម្មភាពរបស់យើងសុទ្ធតែជាឥទ្ធិពលទៅដល់សង្គមជាតិកាលណាយើងបង្ហោះបង្ហាញអ្វីដែលជាចំណុចអវិជ្ជមានរបស់ប្រទេសនិងប្រជាជនយើងបរទេសខ្លះចាំតែសាច់ចំអខណៈបរទេសខ្លះទៀតខ្លាចរអានិងគិតអាក្រក់មកលើប្រជាជននិងប្រទេសរបស់យើងហើយរឹតតែខាត់បងនិងគ្រោះថ្នាក់នោះចំណុចដែលយើងបង្ហោះបង្ហាញទៅកាន់ពិភពលោកវាមិនមែនជាការពិតទៅទៀតនៅក្នុងពេលសប្តាហ៍ដើម្បីទាក់ទាញភ្ញៀវទេសចរឲ្យទៅលេងប្រទេសរបស់ពួកគេមានប្រទេសជាច្រើនលើពិភពលោកខិតខំបង្ហាញនិងលើកសរសើរប្រទេសរបស់ខ្លួនប៉ុន្តែពួកគេប្រឹងប្រែងបង្កើតមេតិការមូលបង្កាច់ប្រទេសដទៃ
ជាពិសេសនោះពួកគេមូលបង្កើតប្រទេសដែលសម្បូរសម្បត្តិប្រវត្តិសាស្ត្រដូចជាប្រទេសរបស់យើងដែលមានសក្តានុពលនៅក្នុងការដណ្ដើមភ្ញៀវទេសចរពីពួកគេនៅលើបណ្ដាញអ៊ីនធឺណិតមានគេហទំព័របរទេសជាច្រើនដែលសរសេរចុះផ្សាយអំពីចំណុចអាក្រក់អំពីប្រទេសយើងពួកគេធ្វើបែបនេះមិនមែនក្នុងគោលបំណងឲ្យប្រទេសយើងល្អប្រសើរទេប៉ុន្តែក្នុងគោលបំណងឲ្យប្រទេសពួកគេបានផលចំណេញទៅវិញពិសេសពីវិស័យទេសចរដូច្នេះប្រសិនបើបរទេសបង្ខូចប្រទេសយើងមួយតង់ហើយយើងមិនគួរចូលរួមជាមួយពួកគេបង្ខូចប្រទេសយើងមួយតង់ទៀតនោះទេផ្ទុយទៅវិញយើងត្រូវរក្សាការពារតម្លៃជាតិយើងគ្រប់ទិដ្ឋភាពជាតិនិងអន្តរជាតិដោយធ្វើខ្លួនជាមនុស្សថ្លៃថ្នូរធ្វើការងារគ្រប់យ៉ាងដោយសុចរិតត្រឹមត្រូវនិយាយស្ដីនិងធ្វើទង្វើដែលមិនប៉ះពាល់ដល់កិត្តិយសប្រទេសជាតិត្រូវចាំថាបើអ្នកនៅបរទេសធ្វើទង្វើមិនល្អណាមួយនោះបរទេសមិនមែនយល់ថាអ្នកមិនល្អតែម្នាក់ឯងទេប៉ុន្តែពួកគេយល់ថាគឺជនជាតិនិងប្រទេសជាតិយើងទាំងមូលមិនល្អទី4ខិតខំធ្វើការងារនិងរកស៊ីរបស់សុចរិតធ្វើការងារត្រឹមត្រូវនិងរកស៊ីសុចរិតស្របច្បាប់គឺជាការចូលរួមលើកស្ទួយនិងអភិវឌ្ឍប្រទេសជាតិយ៉ាងពិតប្រាកដប្រទេសដែលមានការរីកចម្រើនគឺជាប្រទេសដែលប្រជាជនសកម្មនឹងការងារនិងការរកស៊ីមានតិចតួចណាស់មនុស្សដែលខ្ជិលច្រអូសនិងអ្នករកស៊ីបោកប្រាស់កេងបន្លំនិងប្រព្រឹត្តអំពើពុករលួយធ្វើបែបនេះគឺជាបុគ្គលិកធនាគារក៏ប៉ុន្តែផលនៃកិច្ចការរបស់អ្នកគឺជាស្ពានសាលារៀនផ្លូវថ្នល់មន្ទីរពេទ្យនិងហេដ្ឋារចនាសម្ព័ន្ធជាច្រើនទៀតនៅក្នុងប្រទេសហើយអ្វីពីព្រោះសមិទ្ធផលទាំងអស់នោះវាកើតចេញពីការរួមចំណែករបស់អ្នកតួយ៉ាងការកាត់ពន្ធចេញពីប្រាក់ខែឬប្រាក់ចំណេញនៃការរកស៊ីរបស់អ្នកអ្នកកាន់តែខំធ្វើការនិងប្រឹងប្រែងរកស៊ីនោះអ្នកនឹងកាន់តែទទួលបានប្រាក់ច្រើនហើយកាន់តែទទួលបានប្រាក់ច្រើននោះអ្នកនឹងកាន់តែអាចចូលរួមជួយសង្គមជាតិបានច្រើនផ្ទុយទៅវិញបើអ្នកគឺជាមនុស្សខ្ជិលច្រអូសកុំថាឡើយដល់ថ្នាក់ជួយសង្គមជាតិសូម្បីតែជួយខ្លួនឯងក៏ពិបាកទៅហើយទី5ពង្រឹងពូជពងវងត្រកូលគ្រួសារគឺជាឫសកៅនៃសង្គមជាតិបើគ្រួសារនីមួយៗមិនរឹងមាំទេប្រទេសជាតិក៏មិនអាចរីកចម្រើនបានដែរចង់កសាងប្រទេសឲ្យមានការអភិវឌ្ឍយើងចាំបាច់ត្រូវកសាងគ្រួសារជាមុនប្តីប្រពន្ធស្មោះត្រង់មិនផិតក្បត់មិនលួចលាក់ក្នុងគ្រួសារមានអ្នកគ្រប់គ្រងត្រឹមត្រូវក្នុងគ្រួសារមានអ្នកគិតគូររឿងចំពោះមុខនិងមានអ្នកគិតគូររឿងវែងឆ្ងាយទៅអនាគតសមាជិកគ្រួសារប្រឹងប្រែងរកចំណូលហើយកូនកូននៅក្នុងគ្រួសារនីមួយៗត្រូវបានបញ្ជូនទៅកាន់សាលារៀនជាពិសេសសាលារៀនល្អៗមិនថាក្នុងប្រទេសឬក្រៅប្រទេសទាំងអស់នេះគឺជាឧទាហរណ៍សំខាន់អំពីការពង្រឹងគ្រួសារដើម្បីឈានទៅរកការពង្រឹងសង្គមជាតិទី6ចូលរួមតម្រង់ទិសយុវជនដែលកំពុងដើរផ្លូវខុសនៅក្នុងប្រទេសយើងមានមនុស្សជាច្រើនដែលស្ម័គ្រចិត្តធ្វើកិច្ចការសង្គមជាពិសេសទាក់ទងនឹងការតម្រង់ទិសយុវជនឲ្យដើរផ្លូវត្រូវពួកគាត់ទាំងអស់នោះពិតជាបុគ្គលគួរឲ្យសរសើរយុវជនរបស់ប្រទេសមួយគឺជាអនាគតនៃប្រទេសនោះប្រទេសដែលមានយុវជនទន់ខ្សោយប្រទេសនោះក៏នឹងមានអនាគតទន់ខ្សោយប្រទេសជាតិយើងមានយុវជនច្រើនណាស់បើយុវជនដើរផ្លូវត្រូវសង្គមជាតិយើងនឹងរីកចម្រើនលឿនផ្ទុយទៅវិញបើយុវជនដើរផ្លូវខុសប្រទេសនឹងធ្លាក់ចូលគ្រោះមហន្តរាយដូច្នេះយើងជាចាស់ទុំមានចំណេះដឹងខ្លះនិងមានបទពិសោធន៍យល់អ្វីខុសអ្វីត្រូវយើងក៏បីជួយគ្នាម្នាក់បន្តិចនៅក្នុងការជំរុញយុវជនដែលកំពុងតែដើរលើផ្លូវត្រូវស្រាប់ហើយតម្រង់ទិសយុវជនដែលកំពុងតែវង្វេងផ្លូវ
យើងអាចធ្វើកិច្ចការទាំងអស់នេះបានដោយការព្រមប្រដៅក្មេងៗដែលនៅក្បែរខ្លួនបង្កើតមេតិកាបង្ហាញក្នុងបណ្ដាញសង្គមធ្វើសិក្ខាសាលានៅតាមសហគមន៍សរសេរនិងបោះពុម្ពសៀវភៅលក្ខណៈទី7ធ្វើជាគំរូល្អដល់ក្មេងជំនាន់ក្រោយចំណុចចុងក្រោយដែលរឹតតែសំខាន់មិនអាចខ្វះបាននោះគឺភាពជាគំរូសុភាសិតអាហ្វ្រិកមួយគេនិយាយថាមនុស្សចាស់ស្លាប់ប្រៀបដូចជាបណ្ដាលៃមួយឆេះមនុស្សចាស់គឺជាបណ្ដុំនៃចំណេះដឹងនិងបទពិសោធន៍សង្គមមនុស្សដែលមានការអភិវឌ្ឍខុសពីសង្គមសត្វគឺដោយសារតែការចែករំលែកចំណេះដឹងនិងបទពិសោធន៍ពីមនុស្សមួយចំនួនទៅមួយចំនួននេះហើយបើអ្នកជាក្មេងអ្នកត្រូវត្រៀមខ្លួនធ្វើជាមនុស្សចាស់ដ៏ល្អម្នាក់បើអ្នកជាមនុស្សចាស់អ្នកត្រូវធ្វើខ្លួនជាគំរូដ៏ល្អដល់ក្មេងៗចាប់ពីពេលឥឡូវនេះតទៅនេះគឺជាទង្វើល្អបំផុតដែលបញ្ជាក់ថាអ្នកយកចិត្តទុកដាក់ចំពោះកូនចៅជំនាន់ក្រោយចំពោះប្រជាជននិងចំពោះប្រទេសជាតិរបស់អ្នកនេះគឺជាការចែករំលែករបស់លោកម៉ងវ៉ាន់ឌីដែលជាស្ថាបនិកនិងជា CEO របស់ក្រុមហ៊ុន Biz Advisor ដែលជាក្រុមហ៊ុនបច្ចេកវិទ្យាគ្រប់គ្រងអាជីវកម្មដ៏ល្បីឈ្មោះមួយនៅប្រទេសកម្ពុជាដើម្បីទទួលបានគំនិតល្អៗនិងចំណេះដឹងអំពីអាជីវកម្មក៏ដូចជាការអភិវឌ្ឍខ្លួនសូមកុំភ្លេចចុច Like Facebook របស់លោកដែលមានដាក់ជូននៅក្នុង Caption នៃវីដេអូនេះសូមអរគុណសូមជម្រាបលា